សម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍ថាសូមខ្មែរកុំធ្វើទង្វើដែលជាទង្វើអមនុស្សនិងអន់ជាងសត្វដូចថៃមួយចំនួនប្រសិនបើបងប្អូនឈឺចាប់ជាមួយថៃសូមកុំទិញទំនិញថៃមកប្រើនិងឈប់ប្រើប្រាស់ប្រាក់បាតថៃនៅលើទឹកដីខ្មែរតទៅទៀតដើម្បីពង្រឹងឯករាជ្យភាពខាងរូបិយវត្ថុរបស់ជាតិយើង។សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃកម្ពុជានៅថ្ងៃទី6ខែតុលាឆ្នាំ2025នេះបានបង្ហាញសារពិសេសមួយដោយអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់កុំធ្វើទង្វើអាក្រក់ដែលជាទង្វើអមនុស្សនិងអន់ជាងសត្វដូចថៃមួយចំនួនដែលបាននឹងកំពុងធ្វើដាក់សម្ដេចហើយសម្ដេចក៏ប្រកាសឲ្យដឹងថាប្រសិនបើបងប្អូនឈឺចាប់ជាមួយថៃសូមកុំទិញទំនិញថៃមកប្រើប្រាស់និងឈប់ប្រើប្រាស់ប្រាក់បាតថៃនៅលើទឹកដីខ្មែរតទៅទៀតដើម្បីពង្រឹងឯករាជ្យភាពខាងរូបិយវត្ថុរបស់ជាតិយើង។ខាងក្រោមនេះគឺជាខ្លឹមសារទាំងស្រុងនៃសំណេររបស់សម្ដេចតេជោហ៊ុនសែននេះឬជនជាតិស៊ីវិល័យមានគុណធម៌សិលធម៌និងអរិយធម៌ខ្ពស់សូមជនរួមជាតិកម្ពុជាកុំធ្វើទង្វើអាក្រក់បែបនេះដែលជាទង្វើអមនុស្សនិងអន់ជាងសត្វមិនថាវីដេអូនេះធ្វើដោយមនុស្សផ្ទាល់ឬដោយ AI គឺសុទ្ធតែបង្ហាញនៅទង្វើអាក្រក់ទាំងអស់មិនថាជនជាតិណាឬក្រុមណានោះទេកន្លងមកបងប្អូនយើងមួយចំនួនបានសុំខ្ញុំដើម្បីធ្វើការតបតតាមរយៈយករូបថតឬព្រះឆាយាល័ក្ខណ៍ព្រះមហាក្សត្រថៃយកមកដាក់ហើយបាញ់យករង្វាន់ដោយជនជាតិថៃមួយចំនួនបាននឹងកំពុងធ្វើខ្ញុំបានប្រាប់ទៅវិញថាបើយល់ថាគេធ្វើបែបនេះជាការខុសសូមកុំប្រឡងយកខុសជាមួយគេធ្វើអីព្រោះអំពើបែបនេះជាអំពើអមនុស្សនិងអន់ជាងសត្វទៅទៀតខ្ញុំបានពន្យល់បន្ថែមថាពួកគេធ្វើបែបនេះក្នុងគោលបំណងធ្វើឲ្យខ្ញុំបាត់បង់ការអត់ធ្មត់ក្នុងពេលបាត់ឈប់បាញ់កំពុងស្ថិតនៅក្នុងស្ថានភាពផុយស្រួយឬយ៉ាងហោចណាស់ញុះញង់ឲ្យកងទ័ពនិងប្រជាជនយើងមួយចំនួនតបតតាមរបៀបបង្កអរិយភាពខ្ញុំសូមអំពាវនាវជនរួមជាតិយើងសូមកុំយកព្រះឆាយាល័ក្ខណ៍ព្រះមហាក្សត្រថៃឬរូបថតមេដឹកនាំថៃណាមួយមកធ្វើមិនគប្បីឲ្យសោះទោះជាប្រទេសយើងតូចប្រជាជនយើងមានចំនួនតិចសេដ្ឋកិច្ចយើងទន់ខ្សោយតែយើងកុំខ្សោយខាងសិលធម៌យើងត្រូវតែបន្តជាជាតិសាសន៍ថ្លៃថ្នូរមានសិលធម៌ខ្ពស់ប្រសិនបងប្អូនឈឺចាប់ជាមួយថៃមិនចូលចិត្តថៃសូមកុំទិញទំនិញថៃមកប្រើប្រាស់និងឈប់ប្រើប្រាស់ប្រាក់បាតថៃនៅលើទឹកដីខ្មែរតទៅទៀតដើម្បីពង្រឹងឯករាជ្យភាពខាងរូបិយវត្ថុរបស់ជាតិយើងសូមកុំធ្វើសកម្មភាពណាមួយប៉ះពាល់ដល់ក្រុមហ៊ុនថៃនិងប្រជាជនថៃដែលកំពុងរស់នៅធ្វើការរកស៊ីនៅកម្ពុជាខ្ញុំនៅតែជឿថាប្រជាជនថៃភាគច្រើនមិនចង់ធ្វើសត្រូវជាមួយប្រជាជនកម្ពុជានោះទេមនុស្សមួយចំនួននៅថៃរាប់ទាំងអ្នកដឹកនាំថៃខ្លះផងកំពុងវាយតម្លៃខុសពីសេដ្ឋកិច្ចកម្ពុជាថាកំពុងជួបការលំបាកក្រោយពីថៃបិទព្រំដែនដោយខ្វះទំនិញប្រើប្រាស់ខ្ញុំគួរតែអរគុណមេដឹកនាំថៃម្ដងទៀតដែលវាយក្បាលគេត្រូវក្បាលខ្លួនឯងព្រោះកម្ពុជាធ្លាប់យកប្រាក់ក្នុងមួយឆ្នាំមិនតិចជាង5000លានដុល្លារទៅទិញទំនិញថៃហើយបង្វិលលុយនេះទិញទំនិញក្នុងស្រុកដែលធ្វើឲ្យទំនិញផលិតផលក្នុងស្រុកមានទីផ្សារដែលជាឱកាសពង្រឹងសេដ្ឋកិច្ចកម្ពុជាយើងមិនដែលបានទៅសុំទំនិញថៃមកលក់ក្នុងទីផ្សារយើងទេគឺយកលុយទៅទិញសូមអ្នកដឹកនាំថៃកុំយល់ច្រឡំនិងប្រមាថកម្ពុជាបន្តទៀតយើងដឹងថាពួកអ្នកជាអ្នកមានជាងកម្ពុជាតែអ្នកក៏ត្រូវយល់ថាយើងក៏មានលុយទៅទិញទំនិញថៃទើបធ្វើឲ្យប្រជាជនថៃមានទីផ្សាររកប្រាក់ចំណូលសូមប្រជាជនថៃដែលធ្លាប់លក់ទំនិញមកកម្ពុជាកុំខឹងកម្ពុជាដែលជាអតិថិជនដ៏ធំត្រូវបាត់បង់ដែលពេលនេះមិនមែនជាកំហុសរបស់កម្ពុជានោះទេចុងក្រោយខ្ញុំចង់ជម្រាបទៅបងប្អូនពិសេសបងប្អូននៅជិតព្រំដែនថៃសូមប្រញាប់ប្ដូរប្រាក់បាតថៃជាមួយប្រាក់រៀលឬដុល្លារព្រោះពេលខាងមុខបងប្អូននឹងរងការខាតបង់ធ្ងន់ធ្ងរនិងអាចក្លាយជាចំណុចដែលគេយកធ្វើជាចំណុចខ្សោយដែលគេគំរាមដោយករណីអគ្គិសនីអ៊ីនធឺណិតនិងប្រេងឥន្ធនៈកាលពីពេលមុនឈប់ប្រើប្រាស់ប្រាក់បាតមកប្រើប្រាស់ប្រាក់រៀលនិងជួយពង្រឹងនៅរូបិយវត្ថុរបស់ជាតិយើងខ្ញុំសូមភ្ជាប់វីដេអូដែលជនជាតិថៃដាក់តាំងរូបខ្ញុំដើម្បីបាញ់យករង្វាន់។